សាលារៀន DK School House ពិតជាមានមោទនភាពដែលបានបម្រើក្នុងសហគមន៍មួយនេះ តាំងពីឆ្នាំ2012ក្នុងនាមនាងខ្ញុំជានាយិកាសាលារៀនមួយរូបហើយក៏ជាម្ដាយរបស់គេដែរនាងខ្ញុំពិតជាបានដឹងច្បាស់ថា គ្រួសារជាច្រើននៅក្នុងប្រទេសកម្ពុជា កំពុងជួបការលំបាកហើយខ្ញុំដឹងថាពេលវេលានេះមិនមែនជាពេលវេលាដែលងាយស្រួលនោះឡើយថ្លៃការចំណាយបានកើនឡើងជាបន្តបន្ទាប់បញ្ហាហិរញ្ញវត្ថុបានប៉ះពាល់ដល់ការចំណាយប្រចាំថ្ងៃស្ថានភាពសេដ្ឋកិច្ចមិនមានភាពច្បាស់លាស់ហើយនៅពេលដែលអ្វីអ្វីគ្រប់យ៉ាងត្រូវបានឡើងថ្លៃការអប់រំបានក្លាយជាការព្រួយបារម្ភដ៏ធំបំផុតសម្រាប់មាតាបិតានាពេលបច្ចុប្បន្ននេះនៅក្នុងទីក្រុងភ្នំពេញសព្វថ្ងៃសាលារៀនកំពុងបើកកើនឡើងគ្រប់ទីកន្លែងប៉ុន្តែការអប់រំមិនគួរតែជាការប្រកួតប្រជែងពាណិជ្ជកម្មនោះទេ ហើយការអប់រំក៏មិនគួរជារបស់ប្រណិត ឬជារបស់ទំនើបឡើយ តែវាគួរជាឱកាសសម្រាប់កុមារគ្រប់រូបក្នុងការរៀនលូតលាស់និងស្ថាបនាអនាគតភ្លឺស្វាងរបស់ពួកគេ នៅសាលារៀន DK School House យើងបានបង្កើតការពិភាក្សាដ៏សំខាន់មួយ យើងបានសួរខ្លួនឯងថាតើយើងអាចជួយគាំទ្រគ្រួសារទាំងអស់បានយ៉ាងដូចម្តេចក្នុងពេលវេលាលំបាកមួយនេះតើយើងអាចរក្សាគុណភាពអប់រំខណៈដែលពេលបន្ថយបន្ទុកលើមាតាបិតាបានយ៉ាងដូចម្តេចនោះហើយជាមូលហេតុដែលយើងបានសម្រេចចិត្តយ៉ាងមុតមមយើងបានកាត់បន្ថយនៅតម្លៃសិក្សា យើងបានផ្ដល់ជូននៅថ្លៃសិក្សា Early Bird មកត្រឹមតែ3200ដុល្លារនៅក្នុងមួយឆ្នាំសម្រាប់គ្រប់កម្រិតថ្នាក់គឺចាប់ពីថ្នាក់មត្តេយ្យកម្រិតដំបូងមត្តេយ្យសិក្សាកម្រិតខ្ពស់និងបឋមសិក្សាសូមធ្វើការចុះឈ្មោះមុនថ្ងៃទី31ខែមីនាឆ្នាំ2026ដើម្បីទទួលបាននៅតម្លៃពិសេសនេះព្រោះយើងជឿជាក់ថា គ្រួសារទាំងអស់ពិតជាត្រូវការការគាំទ្រពីសាលា មិនមែនបន្ថែមសម្ពាធនោះឡើយការកាត់បន្ថយថ្លៃសិក្សាមិនមានន័យថាកាត់បន្ថយគុណភាពនោះទេ យើងបន្តផ្ដល់ជូនថ្នាក់រៀនចំនួនសិស្សតិចយើងបន្តវិធីសាស្ត្រសិក្សាបែបស្តង់ដាររបស់ប្រទេសដាណឺម៉ាកយើងបន្តការរៀនសូត្រផ្អែកលើការលេងសម្រាប់ថ្នាក់មត្តេយ្យសិក្សា ហើយបន្តការរៀនសូត្រផ្អែកលើគម្រោងសម្រាប់ថ្នាក់បឋមសិក្សាព្រោះការអភិវឌ្ឍរបស់កូនលោកអ្នកមិនត្រូវបានកាត់បន្ថយនោះឡើយហើយយើងក៏ផ្ដល់ជូនការចុះឈ្មោះដោយឥតគិតថ្លៃសម្រាប់បងប្អូនបង្កើតប្រសិនបើមាតាបិតាមានកូនចាប់ពី2នាក់ឡើងទៅ យើងចង់ជួយបន្ថយបន្ទុកនោះសម្រាប់លោកអ្នកតាមរយៈការណែនាំដល់ឪពុកម្ដាយផ្សេងទៀតនោះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ50%លើថ្លៃចុះឈ្មោះនិងថ្លៃសម្ភារៈសិក្សាជំរាបសួរ bye bye យើងយកចិត្តទុកដាក់ចំពោះគ្រួសាររបស់លោកអ្នកយើងយល់ច្បាស់អំពីការលះបង់របស់លោកអ្នកហើយយើងគិតគូរចំពោះអនាគតកូនរបស់លោកអ្នកនៅសាលារៀន DK School House យើងជឿជាក់ថាការអប់រំត្រូវតែមានចលនាបាន ដើម្បីឲ្យកុមារគ្រប់រូបអាចបញ្ចេញសមត្ថភាពរបស់ពួកគេ យើងមិនមែនគ្រាន់តែជាសាលារៀនតែប៉ុណ្ណោះទេ យើងគឺជាដៃគូរបស់លោកអ្នកយើងគឺជាសហគមន៍របស់លោកអ្នកហើយយើងគឺជាគ្រួសារទី2របស់កូនលោកអ្នកផងដែរ Your child's second family.